ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី24ខែមិថុនាឆ្នាំ2020អัยការរាជទូតជប៉ុនប្រចាំនៅកម្ពុជាបានថ្លែងកោតសរសើរនិងអបអរសាទរចំពោះវិធានការទាន់ពេលវេលារបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញជាបន្តបន្ទាប់រហូតមកដល់ពេលនេះដើម្បីការពារនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅប្រទេសកម្ពុជាអัยការរាជទូតជប៉ុនប្រចាំកម្ពុជាលោកមីកាមីម៉ាសាហីរ៉ូនៅថ្ងៃទី24ខែមិថុនាឆ្នាំ2020បានថ្លែងកោតសរសើរនិងអបអរសាទរចំពោះវិធានការទាន់ពេលវេលារបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានចេញជាបន្តបន្ទាប់រហូតមកដល់ពេលនេះដើម្បីការពារនិងទប់ស្កាត់ជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាក្នុងជំនួបជាមួយសម្ដេចក្រឡាហំសុកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅរសៀលថ្ងៃទី24ខែមិថុនាលោកមីកាមីម៉ាសាហីរ៉ូក៏បានថ្លែងអំណរគុណក្រសួងមហាផ្ទៃជាពិសេសសម្ដេចក្រឡាហំសុកខេងដែលតែងតែជួយសម្រួលលើបញ្ហាផ្សេងៗក្នុងស្ថានភាពនៃជំងឺ COVID-19 ជាពិសេសតាក់ទងទៅនឹងការសម្រួលបញ្ហាទឹកធ្លាក់របស់ប្រជាពលរដ្ឋជប៉ុនដែលកំពុងតែរស់នៅប្រទេសកម្ពុជាឯកអគ្គរដ្ឋទូតជប៉ុនរូបនេះបានបន្តថាក្នុងស្ថានភាពនៃជំងឺ COVID-19 រាជរដ្ឋាភិបាលជប៉ុនបានជួយគ្រប់គ្រងលើវិស័យសុខាភិបាលកម្ពុជាដែលជួយដោយផ្ទាល់ទៅកាន់ក្រសួងសុខាភិបាលហើយក៏ជួយទៅដល់អង្គការអន្តរជាតិនានាដូចជាអង្គការ IOM ជាដើមជាការឆ្លើយតបនៅក្នុងឱកាសនោះសម្ដេចក្រឡាហំសខេងបានស្វាគមន៍ជាថ្មីម្ដងទៀតចំពោះលោកមីកាមីម៉ាសាហីរ៉ូឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាដែលបានចូលរួមចំណែកផ្ដល់កិច្ចសហការយ៉ាងសកម្មនៅក្នុងបេសកកម្មរបស់លោកតាមរយៈការជួយឧបត្ថម្ភដែលជាការរួមចំណែករបស់រដ្ឋាភិបាលជប៉ុននិងប្រជាជនជប៉ុនជូនមកប្រជាជននិងរដ្ឋាភិបាលកម្ពុជាក្នុងការប្រជុំប្រឆាំងជំងឺ COVID-19 ទោះបីជាប្រទេសជប៉ុនកំពុងតែប្រជុំប្រឆាំងទៅនឹងជំងឺនេះយ៉ាងណាក៏ដោយដែលកាយវិការនិងទឹកចិត្តដ៏ល្អនេះគឺមិនអាចកាត់ថ្លៃបានឡើយសម្ដេចក្រឡាហំសខេងបានថ្លែងអំណរគុណដល់រដ្ឋាភិបាលជប៉ុនដែលបានជួយមកកម្ពុជាតាមរយៈកម្មវិធីផ្សេងៗក្នុងការអភិវឌ្ឍនិងលើកកម្ពស់សេដ្ឋកិច្ចសង្គមជាងនេះទៅទៀតសម្ដេចបានបញ្ជាក់ផងដែរថាតាក់ទងទៅនឹងវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ដោយកម្ពុជាស្ដារសេដ្ឋកិច្ចឡើងវិញតាមរយៈការយកចិត្តទុកដាក់កិត្តគូជាបន្តបន្ទាប់លើសុខទុក្ខប្រជាពលរដ្ឋជាក់ស្ដែងដោយកាលពីព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2020ដែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាក៏បានប្រកាសពីការអនុវត្តនៅគោលនយោបាយលើការឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធប្រឆាំងជំងឺ COVID-19 សូមបញ្ជាក់ថារហូតមកដល់ពេលនេះកម្ពុជាបានរកឃើញអ្នកមានជំងឺ COVID-19 នៅទូទាំងប្រទេសសរុបចំនួន130អ្នកស្ត្រី39អ្នកនិងបុរស91អ្នកក្នុងនោះមានអ្នកសរុបចំនួន128អ្នកត្រូវបានព្យាបាលជាសះស្បើយនិងអ្នកកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមានចំនួន2អ្នកប៉ុណ្ណោះទោះជាយ៉ាងនេះក្តីទន្ទឹមនឹងការដាក់ចេញវិធានការជាបន្តបន្ទាប់ដើម្បីការពារនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 និងទប់ទល់ជាមួយការធ្លាក់ចុះសេដ្ឋកិច្ចដែលបណ្ដាលមកពីផលប៉ះពាល់នៃជំងឺនេះរាជរដ្ឋាភិបាលកម្ពុជាក៏នៅតែអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្ននិងរស់នៅប្រកបដោយអនាម័យព្រមទាំងអនុវត្តតាមវិធានការនានារបស់ក្រសួងសុខាភិបាលផងដែរ